អរគុណសូមអញ្ញាតគ្រប់ជំរាបសួរប្រិមត្តទូរទស្សនិកជនអំពុំមីបងប្អូនមិត្តយុវ័យជាទីគោរពរាប់អានស្វាគមន៍មកកាន់កម្មវិធី The Style Cambodia អរគុណច្រើនយើងមកជួបគ្នាសាច់ជាថ្មីម្ដងទៀតនៅតាមពេលវេលានឹងមកដែរដែលអស់លោកស្រីនេះគ្នាតែងតែបានទស្សនាជាមួយនឹងកម្មវិធី The Style នៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 1:30 នាទីថ្ងៃត្រង់ដែលវត្តមានតារាកិត្តិយសគឺតែងតែអញ្ជើញចូលរួមនៅក្នុងកម្មវិធីគឺចំនួន4រូបបើសិនជាប្រុសប្រុសទាំង4បើស្រីស្រីទាំង4ចា៎ហើយលេខនេះទេចា៎ចា៎ពីព្រោះថាកម្មវិធីរបស់យើងវាមានបើកវងកញ្ចក់មួយទៀតណាលេខតែក្រោយនឹងវល់កម្មវិធីគេគេឲ្យស្រីស្រីបាទ4 4ហ្នឹងហើយធ្វើត្រូវហើយបើស្រី4បើប្រុស4ពីព្រោះកម្មវិធីរបស់យើងបើសិនមកវិញលើក្រោយអូទីហោះយើងមានសាក់ម្នាក់មួយម្នាក់មួយទៅមិនចឹងដែរចឹងទៅអស់ Style Cambodia ចឹងចាវិធីកបវិធីកានីសាក់សាយចឹងទៅមិនទៅបាទកានណាលុបចេញមួយខែលុបហ្នឹងលុបចេញហ្នឹងមួយខែ5 10ថ្ងៃ5 10ថ្ងៃបាទអូពីព្រោះគេតម្រូវគេតម្រូវសាក់អាតម្លៃធូរថ្លៃទេកូនពវៀនពេកឈ្មោះអីគេកូនពវៀនពេកបាទសុវណ្ណឈ្មោះឪសុវណ្ណបាទឪលោកគ្រូសុវណ្ណណែជេតាជេតាស្គាល់លោកគ្រូសុវណ្ណហ៎ជេគ្រូដែល slow ជាងគេហ្នឹងហ៎បាទតែកូនកូនកូនគាត់មែនបាទកូនគាត់មែនកូនគាត់សាក់តែកូនគាត់ខុសចរិតពីឪពុកមែនដល់យីបើបើលោកឪពុក slow ថាឯងកូនកើតមកមិនច្រឡើមខូចមែនជេជេឡាជេខ្ញុំជេពុកខ្ញុំហ្នឹងហ្នឹងហើយសាក់សាក់ចឹងទៅប៉ុន្តែគាត់អត់ដឹងថាយើងជាសិល្បៈចឹងណាអញ្ចឹងមិនមែនជាសាក់ពិតទេយើងគូវិញបាទគូបាទគាត់ញ៉ាំបាយវាគាត់ណាចាចាអត់គ្រីឲ្យទៅសាក់ឈ្មោះអញទៅនៅលើដៃអូតែពេលគាត់ឃើញគាត់សុបាយចឹងតែពេលឃើញកូនសុបាយគាត់ថាដូចមោទនភាពចឹងណាចាហ្នឹងហើយគាត់គាត់ថាគ្រីឲ្យមិនទៅសាក់ឈ្មោះអញនៅលើដៃឲ្យចឹងខ្ញុំប្រាប់ថាស្រឡាញ់ពេកនៅស្រឡាញ់ពេកណាគាត់ថាមួយទៀតមួយទៀតឲ្យដូចសំដាក់ដាក់ដាក់យកឈ្មោះអញទៅដាក់លើដៃឲ្យទេអរគុណបាទរឿងពាជ្ញារបស់គរីហ្នឹងទុកម្ល៉េះសិនអរគុណច្រើននៅក្នុងថ្ងៃនេះក៏មានវត្តមានចាតារាសម្ដែងចាចំនួន4រូបដែលគាត់នឹងបង្ហាញវត្តមាននៅលើវេទិកាហើយគាត់នឹងចូលរួមនៅក្នុងកម្មវិធី The Style តាក់ទងទៅនឹងមនីសានីមួយៗគឺថាប្របាក់ចាចុះប៉ុន្តែចង់និយាយចង់ជំរាបជូនបញ្ជាក់ទៅទស្សនិកជនណាថាកម្មវិធីរបស់យើងធ្វើទរនកម្មរាគកន្លែងហ្នឹងចង់ចាកម្មវិធីមិញមិនហៅនិយាយណាកម្មវិធី The Style Cambodia បើកវងកញ្ចក់កម្មវិធីធ្វើទរនកម្មឥតព្រំដែនបើអីតាំងពីយើងបដូរវិញ្ញាសាថ្មីនេះមកឃើញថាឃើញថាការដូរការទទួលការគ្រប់គ្រងគ្រប់គ្រងបាក់ធ្លាក់ទៅជាមុនទីលីគុំយើងមានការកើតឡើងបាទប្លែកប្លែកបាទហើយអ្វីដែលសំខាន់នោះយើងអាចនិយាយបានថាបាត់ចិត្តនេះប៉ុះណាបាទអីគេបាត់ចិត្តប៉ុសលុយលុយបាទលុយចំណាយបាទលុយលុយចំណាយកាន់តែកើតឡើងអរេកាន់តែកើតឡើងវាមិនសំខាន់ទេសំខាន់គឺចាយខុសគោដៅដូចអ្នកភ្លេងអ្នកភ្លេងអ្នកភ្លេងអត់វាត្រូវយកទេអ្នកភ្លេងខ្ញុំមិនសិនឲ្យខ្ញុំកាន់កម្មវិធីខ្ញុំអត់មានយកហ្មងអត់ទេដាក់ចឹងល្អមានអ្នកគេលេងបាក់ក្បាលឲ្យយើងបានណាបាក់ក្បាលបាក់ក្បាលអូចាក់ធំបាក់ទៅអរគុណចាចង់ដឹងថាវត្តមានតារា4រូបដែលគាត់ជួយចូលរួមនៅក្នុងថ្ងៃនេះជាតារារំណាសូមអញ្ជើញគាត់ឡើងមកលើវេទិកាសូមអញ្ជើញโอ้โหบาสึกตะกะลังตอนนี้ฉลามฉลามใจเมซัวมาเมซัวจําเอ๊ะขอบัวขอบัวมาจอนี่มาบาให้บุญนั้นลามาใหญ่ๆใหญ่ๆใหญ่ๆแกนั้นแกมาบาแกអលៀមមកឆ្ងល់ឲ្យតែពេលតម្រង់ជួខ្ញុំប៊ីធ្លាក់រហូតទៅថៃខាងរបបថ្ងៃនេះទៀមពីស្អាតឡើងលេងកម្ពុជាបន្ទាប់ពីស្អាតហើយសុំដោះកន្លែងបានអត់ហើយចូលចាំអ្នកហ្នឹងអរគុណហើយសម្រាប់វត្តមានតារាគយុទាំង4រូបថ្ងៃនេះបាទសង្ឃឹមប្រមាណភាគរយដែរសូមចំណាប់អារម្មណ៍នឹងការតាំងចិត្តម្នាក់តិចមកបាទបាទអឺតៃមុនណាអូខេគេតៃមុនមុនមកណាអីសុំអរដោះកន្លែងដោះកន្លែងអឺហើយនិយាយមកចាំចាថ្ងៃនេះដូរមួយទៀតទៅតោះគេក្រីកោលេងច្រើនណាចាថ្ងៃនេះតាំងចិត្តមកគឺយកឲ្យឈ្នះហ្មងពីព្រោះលេងរដូវដែរឈ្នះហីអញ្ចឹងថ្ងៃហ្នឹងយក 100% ហ្មង 100% តែម្ដងមកចាតែ 100% សង្ឃឹមនិយាយមិនទៀតយកឲ្យដឹងលេងអីយក 100% ទៅលេងអត់ដឹងលេងអីគេនេះអត់សំខាន់ថាដឹងលេងអីទេបន្តែចិត្តបាក់តែថៃចៃឆ្ងាយចូលបើថយសលេងតិចទៅនេះអើយទប់ទប់តិចចែតែសបាយចែមែនបាទអស្ចារ្យអឺចាសុំជិញចែចែទី2បាទចាគឺក៏មិន100%ដែរ
50% បង 50% ចុះលៀបខ្ញុំ 50% ដែរព្រោះអីអត់ទាន់ដឹងថាហ្គេមលេងត្រូវជួបឧបសគ្គអីខ្លះចាចាខ្ញុំ 70% បាទចុះខាងនេះវាសង្ឃឹមច្រើនមែនហ៎ 100% អូនណាលេងមកតែ 100% តែលេងតែមុនគេមកលេងមកអូនលេងមកអរគុណច្រើនចាថ្ងៃនេះបានស្រីស្អាតទាំង4រូបចូលរួមនៅក្នុងកម្មវិធីហើយហ្គេមរបស់យើងនៅក្នុងថ្ងៃនេះក៏អត់ដឹងថាមានហ្គេមមួយខ្លះដែរដឹងថាពេលឡើងលើវេទិកាដំបូងនេះរៀងស្អាតស្រស់ស្រាយចាចាប់ពីហ្គេមទី1ទៅគឺថាមានអ្នកខ្លះក៏សវែមសវាមអញ្ចឹងទៅចាពីព្រោះវាឧបសគ្គតែអរគុណច្រើនលើសុំជឿតារាគេយកទាំង4រូបចាសុំជឿមកកាន់ទីកន្លែងបាទដោយតែប្រិមត្តរដ្ឋសិកជនអង្គភូមិបងប្អូនមិត្តជួយវ័យទាំងអស់គ្នាបានជ្រាបរួចមកហើយថាសម្រាប់វិញ្ញាសារបស់យើងនីមួយនីមួយគឺតម្រូវឲ្យតារាគិតយុទ្ធទាំង4ធ្វើការដដើមគ្នាចាក់សោដើម្បីស្វែងរកវិញ្ញាសាដល់រន្ធត់ហើយក៏សូមបញ្ជាក់ផងដែរថាបេក្ខនារីចំនួន4រូបហ្នឹងពេលយើងមកលេងហ្នឹងមិនមែនប្រកែកមិនមែនប្រកែកគ្នាមិនមែនយកចាញ់យកឈ្នះខ្លួនយើង4នាក់ឯងចាមានន័យថាសាមគ្គីជាចិត្តមួយដើម្បីប្រកួតប្រជែងជាមួយនឹងកម្មវិធីចាចាចឹងគឺហ្គេមមួយគឺឧទាហរណ៍វិញ្ញាសាទី1ចឹងបាន$30 $30មិនមែនយើងយកដល់ខ្លួនឯងទេគឺយើងចែកគ្នាទាំងក្រុមទាំងអស់គ្នាអញ្ចឹងមិនមែន4នាក់ទេ3នាក់ទេសឹងតែបានលុយទាំងអស់គ្នាអញ្ចឹងវគ្គនីមួយនីមួយអ្នកណាដែលឡើងលុយត្រូវតែខំប្រឹងសាមគ្គីគ្នាដើម្បីជប់លៀងល្ងាចអូត្រៀមណាឥឡូវនេះគឺផ្ដើមវិញ្ញាសាដំបូងសូមឲ្យអ្នកទាំងពីរស្វែងរកកូនសោដើម្បីទៅចាក់នៅធុងនីមួយនីមួយហើយកុំតាន់ណាបើកពេលដែលចាក់សោហើយយកធុងមកលើតុករៀងខ្លួនសិនបើកតាគ្នាត្រៀម1 2 3 បាទសុំជឿបាទបាទកុំតាន់ណាបើទៅមែនសុំជឿអីបាទមុនគេហ្មងនេះអត់ចោលណាបាទយកមកសិនយកមកតុកសិនចាក់ចាក់អត់ចោលបងត្រូវអត់ត្រូវទៅដូននេះដូននេះគេសុខសบายគេសบายគេណាអូមិនដាក់ពោះវែងអីណាចាំមើលតិចទៀតចាំមើលអឺវាបាយគេមកតែគេរត់រកគ្នារត់មិនសិនតែខ្ញុំអាចស្ទីមុនគេតែបើលទីមកញ៉ារត់ថាទីមកខាងណាមុនអត់ទីចង់និយាយថាចង់ឲ្យពីណាគេលេងមុនគេហ្មងស្រួលជាងខ្ញុំឲ្យស្ទីទៅបាច់ទីបាច់ទីបាច់ហ្មងដល់1 2 3អាយ៉ាបេះដូងមួយហើយបាទភ្នែកជាប់បានទៅលើសៃលីបាទអបសាទរអានេះគេធ្វើអីគេមកអាសុំជួយអូគេធ្វើអីគេមកមកគេធ្វើធ្វើសៃគេវិញ្ញាសារបស់យើង Ladies and gentlemen this is mouse god I don't know what's in men អកជាចង់នឹងថាវិញ្ញាសាទី1ជាវិញ្ញាសាតកតទៅនឹងអ្វីសូមទស្សនាជំនួយកម្មវិធីរបស់យើងដូចតទៅសុំជួយប្រិមត្តរដ្ឋសិកជនទីគេរកវិញ្ញាសាទី1គឺតែនតែនតែនធ្វើថ្មីញាសាដល់ថ្មីញាសាដល់ថ្មី3ហិចអកញ្ចាញាសានេះគឺតម្រូវឲ្យលៀបពាក់ហ្នឹងគេហៅអីគេលោករីបាទអាហ្នឹងគេហៅ mouse guard បាទប៉ិនខ្មែរយើងខ្មែរយើងបានថារងវាក់មាត់ប្រាប់ហែកមាត់ប្រាប់ហែកមាត់គឺតម្រូវឲ្យលៀបពាក់ឧបករណ៍ហ្នឹងហើយលៀបត្រូវតែញ៉ាំទៅភេសជ្ជៈមួយកែវមួយកែវហ្នឹងបើសិនលៀបញ៉ាំអស់ទទួលបាន$30យើងមាន3កែវអញ្ចឹងមានថាបើសិនឲ្យញ៉ាំអស់បាន$90ចាអូខេអូលាអីយ៉ាបិទមាត់អីយើងបិទមាត់អីមកលៀបអខខ្លាំងមកលៀបអរេនេះលៀបក្បាលបងមើលលៀបអរគុណចានឥឡូវសូមត្រៀមចាក្រុមការងាររបស់យើងចាសសូមជួយបាទដូច្នេះវិញ្ញាសាទី1បើយើងមាន3កៅបាទបើសិនជាសេលៀបអាចញ៉ាំទឹកក្រូចនេះអស់មួយកៅដំបូងមានតម្លៃស្មើនឹង$30ត្រៀម1ធ្វើធម្មតាសេលៀបជឿជាក់មានរយៈពេល3នាទីណា2 3ចាប់ដើមលើសេលៀបលឿន$90ចែកគ្នាមុនអ្នកពុកម៉ាលឿនលឿនលឿនបាយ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 កុំបាយមុខកុំបាយមុខតែចឹងដាក់ដៃចឹងមើលមិនឃើញកុំប្រើដៃសិលៀបថាអីកុំដកចេញកុំដកចេញអូនណាសិលៀបកុំដកចេញណាកុំដកចេញហ្នឹងហើយជីយមលឹកល្អមកលឹកផឹកអស់លឹកអោមកលៀបអោលៀបអោបងអូយទឹកមុតផឹកមកបាញ់បាញ់ផើសយោឯងលៀបបាញ់ផើសយោអោមកអោចេញមកទៀតចេញមកចាំមើលតែទីទៀតណាសិលេបលេងទៀតណាសិលេបលេងទៀតណាលេងអត់លេងទៀតលេងទៀតណាលេងទៀតលេងទៀត
เล่นเพียบอ่ะเล่นไม่ชุบฮะมอดฮะมอดเล่นแรงแน่เล่นแรงเล่นสิเลียบเป็นต่อท่าประธานเป็นต่อที่ยังไม่ทราบเป็นอะไรทีมาบอสเซนต์ตาลุ้ยเพียบนะบอสเซนต์ลุ้ยเพียบอ๋ออะไรกับปุ๊บเบย์อะไรกับปุ๊บเบย์ดักลองติ๊งลองติ๊งเล่นจิ้นเล่นจิ้นชอบเลยชอบเลยง่ายจ้องจังพิซซ่าตีมวยแล้วสิไตสิไตทั่วไปมาสิไตจังสิไตจังสายไตจังสายจังสายอันนี้จังสายบ้านเลยอ่ะบ้านบ้านบ้านมาออมมาแก้วเอาสามสิบด้วยกันเนี่ยเอามาแก้วสามสิบด้วยกันมาไตมันอุปกรณ์เยอะเผลอไหนอุปกรณ์อะไรอะไรตะกอนอุปกรณ์ทำไมอุปกรณ์ทำไมกันเนี่ยอุปกรณ์ทำไมกันเนี่ยอุปกรณ์ทำไมกันเนี่ยอะไรเพิ่มยุ้งสายต่อมาแล้วแม่อะไรมันมีก้อนนี่เลยอุปกรณ์ทำไมมาช่วยมาเจ้ยปูมาเออมาแก้วบ้าน30ล้านเจ้ให้มันกำนันเตี้ยนะมันกำนันเตี้ยยกเลยพี่ยอมหมอเจ้เจ้โอเคโอเคจ้ะมาจบจบบ่าจมือรีคลานมาเยอะไอ้เตอร์รุ่ยออดเจ้ท้าไอ้เก้เป๊ะหมดเป๊ะหมดทมหนาเก้จังไงดังจังไงมันไงเจ้นะเอาจะมาเลี้ยงไงจังไงนั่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 งตาเตรียมโอเคไปนะให้ไม้ไปกันเลยปูมาดิมาดิไปแล้วไปแล้วอันนี้อะไรเนี่ยสามวยปีไปไปตะมุกไปตะมุกไปตะมุกตายแกตายแกเลยเนี่ยตายมาใครช่วยตายผู้ใหญ่ยังไม่ทราบเอาเลยแบบเนี้ยตายมาลูกกระดิ่งกระปุกได้สบายเจ็ดป่ะมาสบายเจ็ดบังพอดนึกได้ปราบได้สายใต้เป๊ะนั่นคือได้เกิดเป๊ะมุนนั่นไม่รู้เจียนไปไหนจองจองชินแอปเป้ลงเอ้ยอัดผมพัดเบอร์สันกระดิ่งที่ซอยมอนนั่นไงเออเกินแทนจ้าแล้วมีแซมนี่คือแน่สำหรับดาราเกิดยุลิฟต์ทั่วบ้านเต้จ้าจบแมปดานั่งอะสลิปดังฉบับจังเกสลิปยังทำปูม้านี่ปูม้าสิงเตยนี่จองมาเพย์ชั่งน้ำมันนะบ้านสลิปไปมีอันดับปีไม่จะชอบร้องบอมมันมาเพียบแท้เออเหมือนจะบองรอไหนเมื่อเหมือนจะนั่งดาวหมดบอมดังไห้ดังโจมหมดบอมสามมาบอกเรียกไว้ติดการหลงทะเลาะหงายเนี่ยอากันจราน้องมินทลาวเตมินตาอากันจราจะแวะกันคืออารมณ์เสียงเงียบนักมาชูจมูกมีสัตว์ที่ปีจีบันต่อตะเตียนพิการประเทศนี้เป็นนิสสงเป็นเงียบสำหรับบันทึกสัก